ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាអាយ៉ាដំពេជ្រស្រស់ចេញមុខឆ្លើយតបភ្លាមក្រោយឃើញអុកញ៉ាសម្បត្តិឡាយបញ្ជាក់ពីរឿងនេះប្រញចាសជាការប៉ិតណាស់ដែលការពីពេលថ្មីថ្មីនេះអាយ៉ាដំពេជ្រស្រស់បានទម្លាយថា នាយប្រញធ្វើការថតវីដេអូជាច្រើនហូហែល្បីល្បាញខ្លាំងក្នុងបណ្ដាញសង្គមនោះខ្លួនមិនដែលបានប្រាក់ឡើយធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងរហូតផ្ទុះការវេជ្ជាជាច្រើនជាស្ដែងផងដែរនោះក្រោយឃើញបែបនេះហើយស្រាប់តែអុកញ៉ាសម្បត្តិដែលធ្លាប់ហៅឲ្យនាយប្រញ ថតដែរនោះចេញមុខបកស្រាយបែបនេះភ្លាមថាពេលទៅស្រុកខ្ញុំបានជូនទាំងថាវិការឲ្យទាំងតែកងឡានជូនទៅទៀតខ្ញុំមិនយល់ថាហេតុអ្វីបានមានព័ត៌មានផ្លែកៗបែបនេះក្នុងគោលបំណងអ្វីនោះទេនឹងនៅមានជាច្រើនទៀតក្នុងកាលាយ បានឃើញអុកញ៉ាសម្បត្តិបកស្រាយបែបនេះហើយនោះស្រាប់តែពេលនេះអាចឧត្តមពេជ្រស្រស់ចេញមុខឆ្លើយតបទៅវិញបែបនេះថាដើមឡើយខ្ញុំគិតថាມັນនិយាយទេរឿងក្មួយប្រញដែលចេញថតប្រងព្រាតប៉ុន្តែមិនដែលទទួលបានថាវិការពីការថតនោះទេហើយប្រាក់ខែក្មួយវិញគឺបានតែម្ដងគត់ នេះបយងតាមការរៀបរាប់របស់ក្មួយនិងម្ដាយក្មួយចំពោះពាក្យល្បីថាក្មួយបានឡាននោះក៏ក្មួយថាមិនបានដែរដោយសារមានចំណែកបីនាក់ហើយក្មួយក៏មិនបានទទួលបានដែរពីព្រោះក្មួយឈប់ថតក្នុងក្រុមទៀតហើយមូលហេតុគឺថតមិនទទួលបានលុយតាល់តែសោះ នៅមានរឿងជាច្រើនទៀតដែលក្មួយមិនទទួលបានលុយពីការថតស្ពតពាណិជ្ជកម្មផ្សេងផ្សេងបើរឿងខាងលើគឺជារឿងពិតមែននោះជីវិតក្មួយពិតជាកំសត់ពេកហើយត្រូវគេប្រើដោយគ្មានក្តីមេត្តាទាំងគ្រួសារក្មួយក្រខ្សត់ថែមទៀតព័ត៌មានខាងលើគឺខ្ញុំស្ដាប់ក្រុមគ្រួសារក្មួយប្រញ នឹងក្មួយប្រញរៀបរាប់ប្រាប់ខ្ញុំតែម្ខាងប៉ុណ្ណោះដោយខ្ញុំមិនទាន់បានស្ដាប់ភាគីពាក់ព័ន្ធណឡើយទេហើយឥឡូវក្មួយប្រញត្រឡប់ទៅផ្ទះធម្មតាវិញហើយព្រមទាំងឈប់ថតវីដេអូទៀតដែរក្រុមគ្រួសារក្មួយប្រញជាពិសេសឪពុកម្ដាយក្មួយប្រញបានជំនួយដែលទទួលបានជាដុំកំភួនឃើញលទ្ធផលជាក់ស្ដែង គឺជំនួយតាមរយៈខ្ញុំផ្ទាល់ដោយទទួលបានផ្ទះពិតជាក់ស្ដែងនិងសន់លុយថែមទៀតផងជំវិញរឿងរបស់ក្មួយប្រញនេះអាយ៉ាដំពេជ្រស្រស់ក៏បានធ្វើការឡាយវីដេអូនិយាយបែបនេះថាលោកបានទៅជួបនាយប្រញនៅសៀមរាបផ្ទាល់តែម្ដង ហើយក៏បានសួរទៅបងប្អូនពុកម្ដាយនិងនាយប្រញដោយផ្ទាល់ផងដែរលោកបានបន្តទៀតថារឿងរបស់នាយប្រញឈប់ធ្វើការឈប់នៅភ្នំពេញក៏លោកមិនបានដឹងនោះទេតែជាភាពចៃដន្យគឺលោកទៅសៀមរាបស្រាប់លោកបានសម្រេចចិត្តម្ដងជាពីរដងចុងក្រោយលោកក៏បានទៅដល់ផ្ទះរបស់នាយប្រញពិតមែន ហើយក៏មានលោកតាចៃដងវែងនៅជាមួយក្នុងនោះអាយ៉ាដំពេជ្រស្រស់ក៏បានធ្វើការឆ្លើយតបទៅកាន់លោកអុកញ៉ាសម្បត្តិបើអាចសូមលោកអុកញ៉ាសម្បត្តិអាចកែសម្ដីរបស់លោកវិញក្នុងនាមជាបងប្អូនខ្មែរដូចគ្នាហើយលោកអុកញ៉ាសម្បត្តិនិយាយភាសាមកនេះ ចោតពីចំណេះដឹងខ្ញុំថាខ្ញុំចេះដល់ត្រឹមណាឬក៏បើខ្ញុំខ្លាយជាអ្នកដឹកនាំប្រទេសខ្លាយជាពលពតសម្ដីនេះធ្ងន់ណាស់លោកអុកញ៉ាសម្បត្តិបើលោកចង់ប្រឈមមុខជាមួយខ្ញុំលោកអាច
Skoal chbach tha khnyom chi na na. Khnyom mân nực sman tha khnong niêm chi ọc nhà mân nẹ. Mân chết an a xó toal tay xó. Mân dốl khlâm xa a xó khmè. Khnyom khnyom sọc sday mên tên. Chá hơi ạ tạ bọt bò rò miên tài ninh khnhom chùm rịp chùn khăn lưu ní. Chá cư miên tài bò nắng. Chá hơi có xóm ọ côn đòl phục mai bóng phố nâng bà dì mật thằng ớt chá đại tài ninh tài tạm tàn. Nâng còm trớ nâu cho nê là bò ninh khnhom chùm rịp rò hột mộc. Chá xóm ọ côn xóm chùm rịp liền.